្ដីបងប្អូនបងប្អូនអរគុណសម្រាប់បងប្អូនដែលកំពុងស្វែងរកជាមួយនឹងប្រភេទទីតាំងជាប្រភេទឡានប្រើប្រាស់ជាប្រភេទអាសុទ្ធនេះគឺជាប្រភេទទីតាំងខាងរបស់ទីពួនតពូនជាប្រភេទឡានថ្មីក្រុមហ៊ុនរបស់ប្រទេសថៃនេះគឺជាប្រភេទឡានក្រុមហ៊ុនរបស់ប្រទេសថៃជាប្រភេទឡានឆ្លាតវៃបំផុតតែតលាជូនឡានស្អាតសម្រាប់បងប្អូនបងប្អូនដែលមានតម្រូវការជាមួយនឹងប្រភេទណាវ៉ាចង់បានឡានស្អាតបើនេះគឺពិសេសមែនទេបងដាក់នៅក្នុងតម្លៃប្រម៉ូសិនសម្រាប់ពុកម៉ែបងប្អូនដែលស្ទឹកស្ទះនៅក្នុងវីដេអូនេះគឺតម្លៃពិសេសមែនទែនតម្លៃ 20,000 ស្រាងឯងពុកម៉ែបងប្អូនអរគុណជាតម្លៃឆ្នាំ2014ជាប្រភេទកង់ពីរពុកម៉ែបងប្អូនអរគុណស្រាប់តែតែឥឡូវយើងមកមើលផ្នែករថយន្តត្រាក់លេខ2អសរ AC ហើយសំខាន់រថយន្តគឺ Delta គឺនៅស្អាតមែនទែនមានបំពាក់ជាមួយនឹងគុជជាពីងលើក្រោមរួចជាស្រេចតាមដងនេះគឺចាប់វិចិត្រជាពីងគុជគឺបំពាក់ជាពីងគុជលើក្រោមស្អាតមែនទែនមកព្រឹងស្អាតបានច្បាស់ល្អហើយយើងមកមើលមុននឹងយើងទៅផ្នែកនេះយើងមកផ្នែកទីតាំងសិនបងប្អូនអរគុណមកមើលបើសិនមកសៀវរបស់ឡានក្រុមហ៊ុនរបស់ថៃនេះបងប្អូនអរគុណគឺពិសេសមែនទែនសម្រាប់រថយន្តនេះដែរគឺការប្រើប្រាស់នៅក្នុងការចំណាយទៅលើការស៊ីគុជគឺ100ដុល្លារ6ទៅ7នេះពុកម៉ែបងប្អូនគឺទីខេតមែនទេហើយពុកម៉ែបងប្អូនដែលមានតម្រូវការអាចមកមើលបានគឺស្អាតមែនទេតែតាមទឹកឆ្នាំនេះគឺស្រីអូរីជីណលមកជុំវិញតែម្ដងហើយតម្លៃទៅនេះហើយសំខាន់រថយន្តគឺកង់នេះគឺនៅថ្មីកំ ple តែម្ដងហើយយើងមកមើលផ្នែកតាមានរថយន្តស្អាតមែនទេហើយរថយន្តនេះដែរសូមធ្វើការបង្ហាញខាងក្នុងរថយន្តនេះដែរគឺអត់ទាន់រៀបចំឲ្យ 100% ទេតែបងឆ្លៀតថតបង្ហាញជូននេះគឺយើងធ្វើការរៀបចំដំឡើងជាមួយនឹងប្រភេទកៅអីស្បែកថ្មីជូនពុកម៉ែបងប្អូនដោយសារតែស្បែកចាស់គឺវាយើងជួញអញ្ចឹងបងប្អូនយកទៅអាប់ដេតជាមួយនឹងស្បែកថ្មីតែ data រថយន្តសាច់ចកោតសាច់តាប់ឡូអីគឺស្អាតកំ ple តែម្ដងពុកម៉ែបងប្អូនយើងស្អាតកំ ple តែម្ដងហើយសម្រាប់រថយន្តអីគឺមាន Android មានអីមកកំ ple ហើយសំខាន់នៅផ្នែកទ្រុងក្រោយគឺមានបំពាក់ជាមួយនឹងឃ្លុបពុកម៉ែបងប្អូននេះគឺជាប្រភេទឃ្លុបប្រើប្រាស់ជាមួយនឹងគ្រប់ម៉ូទ័រពុកម៉ែបងប្អូនណាដែលមានតម្រូវការនេះគឺជាប្រភេទគ្រប់អូតូគ្រប់ឡើងចុះសម្រាប់រថយន្តនេះគឺតលាគុណភាពជូនទៅដល់ពុកម៉ែបងប្អូនយើងគឺថាស្អាតមែនទែនពុកម៉ែបងប្អូនណាដែលមានតម្រូវការជាមួយនឹងប្រភេទ Nissan Navara ចង់បានឡានស្អាតអាចមកមើលបាននៅទីតាំងឃ្លាំងមេលៀងបងប្អូនស្ថិតនៅលើផ្លូវលោកអុកញ៉ាម៉ុងរទ្ធីចិត្តនៅផ្សារទំនើបជីកម៉ុងសែនសុខគឺពិសេសមែនទែនហើយសម្រាប់ការមកជាវឥឡូវគឺទទួលបាននៅក្នុងតម្លៃពិសេសមែនតើតម្លៃ20ជាងទេរថយន្តថ្មីក្រុមហ៊ុនម្ចាស់ដើមទិញថ្មីក្រុមហ៊ុនពុកម៉ែបងប្អូនមកមើលដេតាមកជុំវិញស្អាតមែនតើពុកម៉ែបងប្អូនណាវរាឆ្នាំ014ពុកម៉ែបងប្អូនដែលមានតម្រូវការកុំភ្លេចតំណែងតំណងមកកាន់ផេកផ្ទាល់ទទួលបានឱកាសប្រម៉ូសិនពិសេសអរគុណច្រើនជួបគ្នាវីដេអូថ្មី